ទេសនាគណៈទីគីតាគតិហន្តុអមហេទស្សនវិចាររបស់យើងទាំងឡាយសូមប្តឹងដល់ទេវតាទាំងឡាយដែលចាត់ថែរក្សានៅដែនផែនទឹកទី2គរីបកតាមោមេកអមវ័នចន្ទ្រៃហេមពៀនជាស្ថានរបស់ព្រះឥសីរបស់ដោយជ្រោះគហាទូទីឆាយចិត្តបពិតទេវតាចាត់ថែរក្សាទាំងព្រះអង្គគ្រូសមថាវិរយោបកសោយទាំងព្រះអាចារ្យសៃនុតបើយើងនិយាយពីប្រវត្តិលោកទដងវិញគឺនិមន្តអស់ឲ្យព្រៃភ្នំក្រំថ្មភ្នំបៃចាប់ភ្នំខ្មោចហ្នឹងទៅអស់ហើយបាទគឺជាព្រះមហាថេរៈកម្រមែនទែនហ្មងសម្តេចជួនណាតលោកឧបត្ថម្ភតែម្ដងបើន័យថាលោកឃើញថាអាចារ្យម្នាក់នេះមានចំណេះដឹងខ្ពង់ខ្ពស់បាទហើយចូលចិត្តភាពស្ងប់ស្ងាត់ក៏សម្តេចជួនណាតគូនឲ្យទៅរៀនបន្តនៅប្រទេសភូមាឲ្យបានលោកជួបព្រះមហាបាទបាទទៅរៀនក្នុងសំណាក់មហាស៊ីសៀដរហ្នឹងក្នុងសំណាក់មហាស៊ីសៀដរឃើញឯកសារប្រាប់ថាលោកទៅរៀន8ខែនៅឆ្នាំចុងក្រោយឆ្នាំចុងក្រោយហ្នឹងគឺលោកលាកូនសាសលោកទៅភ្នំកូលែនទុកនិមន្តទៅភ្នំកូលែនបាទទៅបដិបត្តិធម៌ក្នុងលាអាងអីគេទៅពឹងស្អីពឹងឆាត់ទៅហោណាពឹងឆាត់បាទដល់ពឹងឆាត់អីចឹងទៅផ្ដាំគុណសឹងមកទៅតាមបានខ្ញុំខ្លួនឯងគេហៅថាធ្លាប់ដើរព្រៃ3យប់3ថ្ងៃអូនៅភ្នំវៃចាបហ្នឹងបាទ3យប់3ថ្ងៃតែមិនមែនដើរតដងទេណាបាទមិនមែនសំតដងទេតែខ្ញុំដើរព្រៃដើម្បីចង់ដឹងថាពីលើខ្នងភ្នំវៃចាបរហូតទៅដល់សេកសោបាទសេកសោនៅនោះឲ្យវៃចាបទៀតចឹងតាមបាយុបីខ្ញុំជាប់រហូតជាប់រហូតបាទជីវោរបស់លោកគឺលោកបរិបត្តិគេហៅថាតាំងសកលជីវោអបងប្អូនខ្លះក៏មិនដឹងពាក្យថាតាំងសកលជីវោនឹងគឺជីវោកដេកកដាច់យោមកយោដេប៉ះយោដេប៉ះឲ្យតែមានធ្នេធ្នេហើយខ្ញុំនៅបិទុខ្ញុំឆ្ងល់បាទខ្ញុំជីវោខ្ញុំមិនចេះចុះមិនប្រអងទៅឃើញសតបណាស់បាទបណាស់តគ្នានឹងបាទរបស់ណាដែលមិនចាស់គឺមិនប្រើបាទបាទបាទន័យថាបរិបត្តិនឹងដើម្បីប្រាថ្នាតិចបាទសំបីតាជីវោនឹងក៏ដាក់ឲ្យតាការពារកណ្ដៅថ្ងៃការពារមួយទេគេមិនទៅចង់លោយចង់ឆាយអីយើងទេប្រសងដែលលោកបដិបត្តិធុដងមែនមានគុណធម៌មានសិលសមាធិបញ្ញាគឺលោកអត់ខ្លាចអមនុស្សទេបាទហើយអមនុស្សក៏មិនហ៊ានជាមួយលោកដែរលោកមិនបាច់ចាំទៅសូត្របល័យសូត្រអីទេបាទបាទបើសិនជាព្រះអង្គនឹងលោកមានគុណធម៌សិលសមាធិបញ្ញាបរិសុទ្ធណានៅពេលដែលលោកនិមន្តទៅឧទាហរណ៍ថាអមនុស្សនៅលើដើមហ្នឹងគឺត្រូវតែចោះមកហ្មងបាទបាទហើយលោកមកជ្រោកក្រំដើមពោអញ្ចឹងបាទរុក្ខទេវតាត្រូវតែចោះមកក្រោមបាទអញ្ចឹងបានរុក្ខទេវតាខ្លះមិនសូវជាសុខចិត្តប្រហែលនេះឃើញព្រះអង្គតដងទៅបាទហ្នឹងដល់វត្តដើកម្ដងខ្ញុំក៏ភ្ញាក់ផ្អើលថាអាព្រះអាចារ្យសៃនុតត្រូវជាគ្រូរបស់ព្រះអង្គគ្រូសមថៈវិរយោបកសោយបាទបាទបើខ្ញុំដឹងបាទសូមគោរពជំរាបសួរលោកឪពុកអ្នកម្ដាយបងប្អូនយើងទាំងអស់គ្នានៅក្នុង Channel Dech Mer TV ក៏ដូចជា Channel កូននាគបាទ Channel នេះដាក់ឈ្មោះថាកូននាគមកពីបរោះសុភាបរោះម្នាក់នេះក៏បានកូនមួយកើតឆ្នាំរោងហើយក៏ហៅកូននាគទៅអានេះកញ្ញាលោកគាត់មិននិយាយខ្ញុំនិយាយប្រាប់បងបាទហ្នឹងហើយវីដេអូថ្ងៃនេះបងប្អូននិយាយលោកតាខ្ញុំនិងលោកគ្រូសុភាពមកចែករំលែកវីដេអូពិសេសមួយតកតងនឹងគេហៅថាព្រះមហាថេរៈជំនាន់មុនបាទគឺជាប្រសងដែលមានបុណ្យបារមីហើយមានវីរយៈខ្ពស់កំររោះកំររោគមែនទែនដោយសារឯងបានយើងធ្វើវីដេអូហ្នឹងដោយសារតែប្រតិបត្តិជាមួយនឹងព្រះអង្គគ្រូសមថៈវិរយោបកសោយដែលយើងបានទៅធ្វើបុណ្យគម្រប់ខួបសកុតលើកទី26ហើយនៅក្នុងហ្នឹងព្រះអង្គគ្រូឧបជារបស់ខ្ញុំក៏ជាកូនសិស្សរបស់ព្រះអង្គគ្រូសមថៈវិរយោបកសោយអញ្ចឹងយើងនឹងរៀបរាប់ប្រវត្តិ
អឺគួរជាទីជ្រះថ្លារបស់លោកតែហេតុអីបានជាពុទ្ធបរិស័ទនៅវត្តដល់គោរពបូជាខ្លាំងម្លេះបងប្អូនស្ដាប់ទៅអូអញ្ចឹងតើណោះតោះឥឡូវដើម្បីកុំឲ្យកាត់ពេកខ្ញុំសូមជម្រាបសួរវាគ្មិនយើងតែម្ដងបាទគ្រូជម្រាបសួរបាទបាទសុខសប្បាយទេណាសុខសប្បាយធម្មតាហើយមុខដូចស្លេកស្លេកអញ្ចឹងសូវបានគេងសូវបានគេងហ៎បាទតាំងមានកូនមកណាឯងណាក៏ធ្វើវីដេអូតាក់ទងនឹងជីវិតមានគ្រួសារមានកូនមួយហ៎ទៅខុសគ្នាមិនខ្មិចទៅខ្ញុំវាឲ្យមានបទពិសោធន៍ខាងហ្នឹងណាចាំចៃម្លៃតាមក្រោយហ្នឹងចាំចៃលេខតាមក្រោយណាបាទអូខេហ្នឹងអញ្ចឹងបងប្អូនយើងនឹងប្រធានបទយើងគឺនិយាយអំពីចាប់ផ្ដើមពីព្រះមហាធេរៈដែលជាកូនសិស្សសំណាប់របស់សម្ដេចព្រះសង្ឃរាជជួនណាតដែលមានព្រះនាមថាម៉េចលោកគ្រូព្រះអាចារ្យស្រីនុតបាទព្រះអាចារ្យស្រីនុតក្តីព្រះប្រវត្តិរបស់លោកលោកគ្រូសុភិបនឹងរៀបរាប់តែអ្វីដែលពិសេសនោះគឺទាំងព្រះអង្គគ្រូសមថៈវិរិយោបកសោយទាំងព្រះអាចារ្យស្រីនុតបើយើងនិយាយពីប្រវត្តិលោកទៅដងវិញគឺនិមន្តអស់ឲ្យព្រៃភ្នំក្រំថ្មភ្នំបៃចាបភ្នំខ្មោចហ្នឹងទៅអស់ហើយគឺជាព្រះមហាធេរៈកម្រមែនទេហ្មងអញ្ចឹងបងប្អូនអាចស្ដាប់លេងលេងណាថាអូព្រះធេរៈចំណន់មុនហ្នឹងយ៉ាងម៉េចឲ្យប្រវត្តិប្រតិបត្តិទៅភូមិមានម៉េចសម្ដេចព្រះសង្ឃរាជបញ្ជូនម៉េចអីម៉េចរហូតដល់សកុតចុងក្រោយហ្នឹងឮដំណឹងមកនៅពើងអីទេនៅខាងឆាត់ពើងឆាត់នៅក្នុងកលែនបាទបាទហើយប្រវត្តិលោកអស្ចារ្យណាចលគ្រូអាចជួយរៀបរាប់ដំណើរដើមតោងពីដើមខ្លះខ្លះតទៅនឹងព្រះអាចារ្យសេនុតទេតរំទៅដល់វត្តដៃតាមខ្ញុំនិយាយម្ដងបាទជួយបាទមានសួរបងប្អូនថាថ្មីបងទៀតតាមពិតទៅខ្ញុំក៏មិនជាអ្នកដឹងអីច្រើនពីព្រះអាចារ្យទេក៏ប៉ុន្តែគាត់ថាបានអានសិភៅពីប្រវត្តិរបស់លោកបានអានសិភៅពីប្រវត្តិរបស់លោកទៅក៏ចាំខ្លះខ្លះត្រួសត្រាសយកមកចែកមែកដល់បងប្អូនទាំងអស់គ្នាទៀតទៅបាទនៅក្នុងសិភៅហ្នឹងគឺអ្នករៀបរៀងលោកសរសេរថាព្រះអាចារ្យស្រីនុតព្រះអរិយបុគ្គលថាអរិយសង្ឃខ្មែរគេចាត់ទុកលោកថាជាព្រះអរិយសង្ឃទៀតបងប្អូនប្រហែលជាអ្នកកាន់ពុទ្ធសាសនាស្គាល់ហើយពាក្យថាអរិយសង្ឃមានន័យថាម៉េចគឺសំដៅដល់បុគ្គលដែលបានសម្រេចនៅអរិយមគ្គអរិយផលបាទបាទមានតាំងពីសោតាបត្តិមគ្គរហូតដល់អរហត្តផលក៏ប៉ុន្តែគាត់ថាអត់ដឹងថាក្នុងអរិយមគ្គអរិយផល8ហ្នឹងអត់ដឹងថាសម្រាប់គុណធម៌មួយណាទេក៏ប៉ុន្តែគាត់ថាមានគុណធម៌រឿងដែលគេសង្កេតសន្និមត់ថាលោកជាអរិយបុគ្គលគឺដោយសារតែទី1គ្រូរបស់លោកនៅឯភូមិមាននោះព្រះវិជ្ជាជនភូមិមានសម្គាល់ចាត់ទុកព្រះអង្គថាជាព្រះអនាគាមបុគ្គលនឹងគ្រូរបស់ព្រះអង្គបានគ្រូរបស់ព្រះអង្គដែលរៀននាមអីដែរគ្រូធំនាមមហាស៊ីសិយាដរអូបាទហើយជាប្រធារៈធំដែលមានចំណេះដឹងខ្ពង់ខ្ពស់ណាហើយមហាស៊ីសិយាដរល្បីណាភូមិខ្ញុំធ្លាប់អានសិភៅរបស់លោកគឺសិភៅពីក្បួនភាសាបាលីអូក្បួនគេភាសាបាលីមានមួយក្បាលហើយសិភៅមួយទៀតគឺតកតងរឿងដូចជាការអប់រំបែបសមាធិនឹងមានអន្តបទជាភាសាអង់គ្លេសបាទបាទបាទនឹងសិភៅរបស់លោកមានច្រើនណាស់ធ្លាប់អានហើយចំណែកព្រះអាចារ្យស្រីនុតរបស់យើងនេះនៅប្រទេសខ្មែរប្រជាជនក៏សម្គាល់ដែរនៅពេលដែលលោកសុគតនៅពេលដែលលោកសុគតនៅពើងឆាត់ហ្នឹងគឺប្រសពរបស់លោកត្រូវបានធ្វើបន់មួយយប់មួយថ្ងៃនៅស្រុកស្វាយលើព្រោះនៅពើងឆាត់ហ្នឹងនៅស្រុកស្វាយលើស្រុកស្វាយលើខេត្តសៀមរាបបានតែសម័យនោះគេហៅថាស្រុកបឹងមាលាប្រហែលជានៅក្នុងសម័យនោះកលៃស្រុកនឹងមានទីតាំងនៅបឹងមាលាមើលទៅហើយប្រសពរបស់លោកធ្វើបានមួយយប់មួយថ្ងៃមួយថ្ងៃហើយក៏បញ្ចុះនៅនឹងដាក់មឈូសដាក់អីស្រួលបួលហើយក៏បញ្ចុះនៅក្រោម
គេប្រាប់ថាក្រោមដើម5តម្លឹងដល់ធំ1មានដើម5តម្លឹងដើមឈើមួយប្រភេទជាដើមត្រង់ត្រង់ទៅលើអត់សូវមានមែកច្រើនទេដើមហ្នឹងមានមែកបែកឲ្យចុងចុងទៅជាដើម5តម្លឹងបើចុះនៅហ្នឹងហើយមកយប់បើចុះមកយប់មួយថ្ងៃតំណឹងហ្នឹងផ្សាយទៅដល់កូនសាសលោកនៅស្រុកណាហើយក៏បាននិមន្តមកអរតនីនិមន្តប្រសពទៅស្រុកកំណើតវិញអានឹងជាទំនៀមសម័យនោះក៏ប៉ុន្តែដែលអស្ចារ្យធ្វើឲ្យប្រជាជនកត់សម្គាល់ថាលោកជាព្រះអរិយបុគ្គលរហូតដល់សន្និមត់ថាជាព្រះអរហន្តទៅទៀតនោះដោយសារតែប្រសពរបស់លោកមួយយប់មួយថ្ងៃហើយធ្វើបានមួយយប់មួយថ្ងៃហើយបើចុះណាហើយបើនៅទៅរំបានមកគាត់ហ្នឹងគាត់ថា2យប់ឬក៏3យប់អីមកទៅដល់ពេលមកគាត់មកមកឈូសគាត់នៅធម្មតាដូចទៅបើចុះថ្មីថ្មីប្រសពគាត់នៅធម្មតាស្រស់ញឹមអត់មានអាការៈហើមប៉ោងឬក៏ស្អុយអីទេហើយលោកអ្នកស្រាវជ្រាវផ្នែកពុទ្ធសាសនាលោកទៅសន្និមត់ទៅតាមគោលដែលមាននៅក្នុងអត្ថកថាឯបង្ហាញមកថាប្រសពរបស់ព្រះអរហន្តឬក៏ព្រះអរិយបុគ្គលជាន់ខ្ពស់ហើយហ្នឹងគឺអត់មានសភាពហើមប៉ោងនិងមានក្លិនស្អុយអីជាដើមនោះទេបាទអាហ្នឹងធ្វើឲ្យប្រជាជនខ្មែរសន្និមត់ថាលោកជាព្រះអរិយបុគ្គលយ៉ាងទៅបាទចុះបើសិនយើងនិយាយពីដោយសារតែយើងមិនអាចនិយាយប្រវត្តិពុទ្ធសាសនារបស់លោកទេនិយាយពីលោកគ្រូអាចចាំបានទេត្រង់ចំណុចយ៉ាងឡើយយើងនិយាយចំណេះដឹងរបស់លោកវិញបាទតើចំណេះដឹងរបស់លោកនឹងអស្ចារ្យប៉ុណ្ណាបានដល់ថ្នាក់ខ្លាយទៅជាសិស្សសំណប់របស់សម្ដេចសង្ឃរាជជួនណាទៀតណាបាទបាទអឺពីមុននៅក្នុងប្រវត្តិដំបូងឡើយដោយអត់ឃើញតាក់តងនឹងសម្ដេចសង្ឃរាជជួនណាទេប្រវត្តិខាងដើមហ្នឹងហើយឃើញតែព្រះអាចារ្យស្រីនុតហ្នឹងគឺចេញពីគ្រួសារមកព្រោះគ្រួសារមានឪពុកម្ដាយជាអ្នកជ្រះថ្លាក្នុងពុទ្ធសាសនាអញ្ចឹងទៅយកមកឲ្យរៀនតាំងពីអាយុខ្ទង់14 15ឆ្នាំមករៀននៅវត្តរៀនហើយដល់អាយុ18ឆ្នាំហ្នឹងបួសបាទបួសជាសាមណេរក៏ប៉ុន្តែនៅក្នុងពេលរៀនហ្នឹងគឺមានហេតុអស្ចារ្យច្រើនដែលគេសង្កត់សង្កល់ពិសេសជាងគេព័ត៌មានតំណែងហ្នឹងបានមកពីគ្រូឧបជារបស់លោកផ្ទាល់ដែលលោកសរសេរសរសើរពីគុណសម្បត្តិរបស់កូនសិស្សរបស់លោកហ្នឹងបាទឧបជារឆ្លាញ់កូនសិស្សហើយក៏សរសេរសិភៅរៀបរាប់ពីគុណសម្បត្តិហើយថាជាក្មេងនៅពីក្មេងណាជាក្មេងដែលតស៊ូរៀនសូត្រហើយរៀនឆ្លាតបើនិយាយថាយើងធម្មតាយើងមកនៅវត្តរៀនធម៌បួសមិនរៀនធម៌វិន័យគោលគោលខ្លះមែនទេបាទរៀនសិក្ខាវត្តរៀនអីហ្នឹងទៅរៀនមួយទៀតគឺតាក់ទងកម្មដ្ឋានណានឹងអាការៈ32អីមែនរៀនទាំងអស់នៅក្នុងឯកសារបញ្ជាក់ថាលោកឆ្លៀវឆ្លាតមែនទេនៅក្នុងគោលធម៌ទាំងអស់ហ្នឹងនៅពេលដែលលោករៀនចេះហើយគេសួរលោកអាចឆ្លើយឆ្លងខ្លឹមសារបាទតាំងពីក្មេងហ្នឹងហើយដល់ពេលលោកបួសគឺលោកចាប់ផ្ដើមរៀនបាលីរៀនធម្មវិន័យហើយរៀនបាលីពិសេសជាងគេគឺរៀនបាលីបឋមរៀនប្រែកពីធម្មបទសម័យនោះសម័យហ្នឹងដល់អត់មានសម្រាយជាភាសាខ្មែរឬមិនជំនាន់ហ្នឹងនិយាយទៅអត់ទាន់មានទេគឺបាលីសុទ្ធបានសិភៅនិយាយទៅសិភៅដែលក្បួនភាសាបាលីដែលមានប្រែគឺមានប្រែសម័យក្រោយមកទេបាទបាទសិភៅធម្មបទដូចជាមានប្រែមកសម័យក្រោយយើងបច្ចុប្បន្ននេះហើយទេមានប្រែសម្រួលចេញពីសិភៅភាសាសៀមមកហើយសម្រាប់មង្គលតទីបនីដែលសិភៅរៀននៅអនុវិទ្យាល័យនោះមានព្រះមហាយន្តនឿនប្រែឆ្នាំ9ជាងនៅអាមេរិកនោះបាទហើយវិសុទ្ធិមៈក៏មានព្រះមហាយន្តនឿនដែរប្រែមកបាទបាទបាទពីដើមរៀនដូចតែឥឡូវបើនិយាយរឿងក្បួនរៀនបាលីក៏តែគាត់ប្រសិទ្ធអាចារ្យស្រីនុតលោកនៅវត្តស្រុកកំណើតរបស់លោករៀនរៀនបាលីបឋមហ្នឹងប្រែធម្មបទប្រែអីទៅបាទហើយបន្ទាប់មកលោកចេញលោកចេញពីស្រុកទៅនៅខាងស្រុកកដាស្ទឹងខាត់កដាស្រុកកំណាត់លោកនៅតកែវស្រុកបាទទីណាបាទបាទចេញពីស្រុកបាទទីទៅទៅ
នៅសកលដាស្ទឹងខេត្តកណ្ដាលរៀនបន្តបល័យប្រែធម្មបត្តិប្រែអីហ្នឹងហើយបានចប់ពីហ្នឹងឃើញថាទៅវត្តចុងកោះទឹកវិលនៅខាងស្រុកស្អាងខេត្តកណ្ដាលបានវត្តហ្នឹងនៅស្រុកស្អាងនៅតាមមាត់ទន្លេបានគេហៅវត្តទឹកវិលដែលជាវត្តដែលល្បីល្បាញមកដល់បច្ចុប្បន្នដែរខាងផ្នែករៀនភាសាបល័យហ្នឹងហើយហើយវត្តហ្នឹងព្រះអាចារ្យសៃនុតឃើញថាទៅរៀនប្រែកពីមង្គលមង្គលតទីបនីមង្គលបាទថ្នាក់ខ្ពស់ហើយបាទថ្នាក់ថ្នាក់បើបច្ចុប្បន្ននេះគឺពុទ្ធិកអនុវិទ្យាល័យហើយបាទជាប់នោះហើយបាទបាទពីដើមរៀនហ្នឹងហើយគេរៀនទៅប្រែវិសុទ្ធិមគ្គទៀតនៅពុទ្ធិកវិទ្យាល័យបាទនេះថាលោករៀនចប់អស់ទាំងអស់ហ្នឹងអូយបាទបាទនេះថាចំណេះដឹងមូលដ្ឋានរបស់លោកបើនិយាយទៅខាងធម៌ខាងវិន័យហ្នឹងគឺខ្លាំងបាទនេះថាធម៌វិន័យគឺលោករៀនចប់សពគ្រប់អស់អញ្ចឹងបានន័យថាអញ្ចឹងខ្ញុំសូមកាត់លោកគ្រូទីដើម្បីបញ្យលចែករំលែកដល់ញាតិញោមពុទ្ធបរិស័ទដែលស្ដាប់ថាងរៀនប្រែធម្មបទប្រែមង្គលប្រែវិសុទ្ធិមគ្គហ្នឹងសដយគេបាទចែបងប្អូនរៀនភាសាបាលីមិនមែនជារឿងងាយទេណាបងប្អូនឧទាហរណ៍ថាបកប្រែបងប្អូនខ្លះកុំនិយាយឡើយបកប្រែតាអានបាលីឲ្យទៅមុខបាទបាទតែមិនដែលរៀនក៏ដឹងទេនេះអានដាច់ហើយក៏មិនប្រកាសតែប្រែចេញដែរបន្តទៅឆ្លៀវឆ្លាស់ដឹងវាក៏ដឹងពាក្យដឹងអក្ខរៈដឹងហ្សើបកប្រែអូបាទថាអង់គ្លេសពិបាកតែភាសាបាលីពិបាកលើអង់គ្លេសទៀតបាទបាទអូយពិបាកណាស់ប៉ុន្តែគុណគេហៅថាគុណវុឌ្ឍិគេហៅបញ្ញាលោកបកែណាបាទបាទធម្មបទបកប្រែមិនក្បាល8ក្បាល8ក្បាលបងប្អូនធម្មបទហ្នឹងស្អីគេបានន័យថាគឺជាសាច់រឿងក៏ដូចជាពុទ្ធគាថាមែនទេរបស់ព្រះសម្មាសម្ពុទ្ធឧទាហរណ៍និយាយពីរឿងតាក់ទងថាបគាថាមួយនិយាយពីគេទេអបមាទោមជ្ឈនុបទាំងឧទាហរណ៍បមាទវៈបាទអបមាទវៈហ្នឹងបាទបមាទវៈការមិនប្រមាថអីគេទៅឈ្មោះថាអីអីចឹងមកបកប្រែហោះហើយមានសាច់រឿងមករឿងមកដែលយើងយកទេសនាឲ្យញោមស្ដាប់ណាប៉ុន្តែជំនាន់ហ្នឹងបល័យបាទអត់មានមើលសម្រាយស្រួលចេះទេហើយបន្ទាប់មកបកប្រែថ្នាក់គេទៀតបន្ទាប់ពីបឋមបទមង្គលមង្គលសូរដែរមង្គល33ប្រការបាទបាទមង្គលក៏ដូចគ្នាមានរឿងអអធ្វើអញ្ចេះទៅជាមង្គលចង់បានមង្គលសេរីសុខស្ដីនេះធ្វើអញ្ចេះចេះរឿងហ្នឹងចេះបាទហើយនឹងសភៅ4ក្បាលក្រាស់ណែបងប្អូនបល័យបល័យហ្នឹងហើយអញ្ចឹងមិនជារឿងកៃលោកបងប្អូនដឹងតងបកប្រែបកប្រែស្អីគេគម្ពីរបាទបបាក់ណាខ្ញុំរៀនខ្ញុំប្រែតធម្មបទប្រែមកអស់ហ្នឹងបាទបាទហើយបន្តមកមើលធម្មបទមង្គលហើយកពូលលើគេគឺវិសុទ្ធិមគ្គវិសុទ្ធិមគ្គបាទបាទហើយសត្វតកពូលកពីហើយបងប្អូនអញ្ចឹងបានន័យថាខ្ញុំសូមសង្ខេបថាចំណេះដឹងបរលោកមុននឹងតល់និមន្តទៅបដិបត្តិកម្មដ្ឋានឲ្យចិត្តបរិសុទ្ធអីនឹងតល់តែមានចំណេះដឹងជាគ្រឹះបាទបាទមិនចេញមកឆៅឆៅទៅធ្វើកម្មដ្ឋានទេណាតល់តែមានចំណេះដឹងជាគោលទៅបដិបត្តិអីអីត្រូវធម្មបទក្តីមង្គលក្តីវិសុទ្ធិមគ្គក្តីកថាសិលសមាធិបញ្ញានឹងគឺមានទាំងអស់បាទបាទទាំងសាច់រឿងទាំងអីអីផលអសខែវិញចេះអស់ហើយបានលោកទៅបដិបត្តិអានេះខ្ញុំជម្រាបឲ្យបងប្អូនដឹងប៉ុណ្ណឹងទៅបកប្រែស្អីគេអញ្ចឹងលោកគ្រូបាទជួយតទៀតបាទតាមពិតទៅដូចលើកឡើងមកអញ្ចឹងគឺលោករៀនចេះអស់ហើយគណថាអធិស្ស្រ័យផ្ទាល់ខ្លួនរបស់ព្រះអង្គលោកចូលចិត្តទីស្ងប់ស្ងាត់ហើយចូលចិត្តរៀនកម្មដ្ឋានអូបាទមានសម័យនោះមានគ្រូកម្មដ្ឋានមានអីរៀនដែរហើយលោករួមនឹងចំណេះដឹងលោកមានលោករៀនហើយលោកចូលចិត្តប្រព្រឹត្តបដិបត្តិនៅក្នុងប្រទេសខ្មែររបស់យើងមុននឹងលោកទៅប្រទេសក្រៅលោកធ្លាប់រៀនហើយបដិបត្តិកម្មដ្ឋានច្រើនរហូតដល់ក្លាយទៅជាគ្រូកម្មដ្ឋាននៅស្រុកខ្មែរទៀតលោកគ្រូសុំបន្តិចទៀតកម្មដ្ឋានហ្នឹងអីគេទៅបដិបត្តិកម្មដ្ឋានហ្នឹងឯងលោកលើសូនអ្នកខ្លះថាអី
ហ្នឹងឯងឯងបែកកម្មដ្ឋានឯងហ្នឹងឯងបែកកម្មដ្ឋានស្អីគេកម្មដ្ឋានគ្រូអឺហ្នឹងនិយាយថារឿងការធ្វើសមាធិបាទសមាធិនៅក្នុងពុទ្ធសាសនាមាន2គឺមួយហៅថាសមថៈមួយហៅថាវិបស្សនាបាទសមថៈហ្នឹងឯងធ្វើឲ្យស្ងប់ចិត្តបាទនៅក្នុងសមថៈហ្នឹងឯងវាមានកម្មដ្ឋានបាទធម្មតាអ្នកបប្រតិបត្តិវិបស្សនាកម្មដ្ឋានក៏ត្រូវរៀនពីសមថៈហ្នឹងទៅដែរបាទសមថៈមានមានកម្មដ្ឋានឲ្យចម្រើនឲ្យចម្រើនគេច្រើនអ្វីដែលមានពជាប្រៃជាងគេផុតហ្នឹងគឺអាណាបាណសតិកម្មដ្ឋានបាទតែចម្រើនវិចារណាខ្យល់ដកដង្ហើមចេញខ្យល់ដកដង្ហើមចូលដកដង្ហើមចេញវែងក៏ដឹងដកដង្ហើមចូលវែងក៏ដឹងដកដង្ហើមចេញខ្លីក៏ដឹងដកដង្ហើមចេញចូលខ្លីក៏ដឹងអឺសូមចោះចូលកន្លែងហ្នឹងតិចបងប្អូនដែលគាត់មិនដែលបានបប្រតិបត្តិឬក៏អត់ដឹងគាត់សួរថាមិនចាំបាច់បប្រតិបត្តិកម្មដ្ឋានហ្នឹងទៅអីប្រយោជន៍អីអណ៎បាទឧទាហរណ៍តែនិយាយរឿងលោកគ្រូនិយាយមិញរឿងសមថៈកម្មដ្ឋានបាទបាទឬក៏មួយទៀតយើងធ្វើកម្មដ្ឋានមួយវាមានច្រើនផ្នែកប៉ុន្តែការតាមដានខ្យល់ចេញខ្យល់ចូលប៉ិនហ្នឹងវាបាសនាមែនទេបាសនាកម្មដ្ឋានមែនទេខ្យល់ចេញខ្យល់ចូលអាណាបាណសតិកម្មដ្ឋានអាណាបាសនាកម្មដ្ឋានបាទបាទប៉ុន្តែខ្ញុំសូមយកការគេហៅថាខ្ញុំធ្លាប់បប្រតិបត្តិនៅវត្តភ្នំដៅភ្នំតមៀណាបាទបាទរឿងរឿងចម្រើនធម៌ហ្នឹងខ្ញុំចង់ឲ្យបងប្អូនដឹងតអស់អាហ្នឹងគេឃើញអញ្ចឹងដើម្បីអីអឺបើបងគ្រូអភិជារបស់ខ្ញុំលោកឲ្យចម្រើនគេពុទ្ធានុសតិបាទមែនទេការចម្រើនអាហ្នឹងគេហៅអនុសតិ10បាទបាទមានច្រើនណាស់របៀបបណ្ដៃសុំយកពុទ្ធានុសតិ1មានទេវតាពុទ្ធានមានទេវតានុសតិក៏មានដែរមានបាទបាទតែខ្ញុំយកពុទ្ធានុសតិចាស់ពុទ្ធោអញ្ចឹងឧទាហរណ៍ពុទ្ធោចឹងការដើរចង្ក្រមចិត្តរបស់យើងសតិរបស់យើងយើងគិតតែរឿងពុទ្ធោមកជាហ៊ាននឹងពុទ្ធោហេតុអីបានធ្វើអញ្ចឹងចម្រើនហ្នឹងមិនធម្មតាមនុស្សយើងបិទភ្នែកក្តីអង្គុយក្តីចិត្តហ្នឹងវាលោតនឹងប្រមាណគណៈទេបាទបាទមែនទេលោកគ្រូអ្នកកំពុងអង្គុយនេះអ៊ីសុយនោះនៅឃើញចាកូននេះឯងមិនហើយចាក់ថ្នាំវ៉ាក់សាំងមែនទេបាទក្តៅខ្លួននេះមិនហើយទេកូនឯងអ្នកកំពុងនិយាយហ្នឹងបងប្អូនបាទបាទកូនយាយហ្នឹងកូនអញមិនហើយទេអាធ្វើវីដេអូនេះទៅតិចពុនទេមកតិចអីអីខ្ញុំវាអាចអញ្ចឹងដែរមែនទេគ្រូបាទបាទអាចអញ្ចឹងដែរបរំពីកូនតែការចម្រើនសតិដូចយកពុទ្ធានុសតិហ្នឹងឲ្យយើងកុំគិតអីទាំងអស់មួយចំហៀនឆ្វេងចំហៀនស្ដាំមួយមួយពុទ្ធោពុទ្ធុនគឺដើម្បីឲ្យមនុស្សហ្នឹងមានសតិបានប្រកែគ្រប់គ្រងកៅស្មារតីនឹងណោមិនងាយញាប់ញ័រមិនងាយរន្ធត់មិនងាយភ័យបាទបាទមនុស្សដែលបប្រតិបត្តិកម្មដ្ឋានដូចយកពុទ្ធានុសតិក្តីអីក្តីកាលណាបើអារម្មណ៍ស្លុងតែមួយបានចាំបានទេដូចជាព្រះព្រះអង្គណាដែលយៈយៈយៈយុនិវ័យប្រកែហ្នឹងព្រះសិរីបុត្រឯងព្រះសិរីបុត្រនឹងលោកចូលនិរោធចូលឈានចូលនិរោធសមាបត្តិបាទចូលដល់និរោធសមាបត្តិដល់ពេលបប្រតិបត្តិដល់ចូលមែនទែនទៅអ្នកណាធ្វើអីខាងក្រៅក៏អត់ដឹងដែរហើយសមាបត្តិហ្នឹងក៏ការពារព្រះអង្គដែរបាទបាទតែខ្ញុំនិយាយនេះមិនមែនឲ្យបងប្អូនទៅធ្វើឲ្យគេវាយសាកទេតែចង់និយាយថាការចម្រើនហ្នឹងគឺធ្វើឲ្យមនុស្សចិត្តស្ងប់បាទស្មារតីនឹងណូអត់ចេះផ្អើលចេះអីផ្ដេសផ្ដាសដោយតែមានសតិអាហ្នឹងគេហៅការចម្រើនហ្នឹងអញ្ចឹងដែលខ្ញុំចង់អូលោកយើងនិយាយគ្នាហ្នឹងលោកចម្រើននេះចម្រើននោះចម្រើនស្អីគេអញ្ចឹងណាបាទបាទបាទអញ្ចឹងជួយតទៀតបងនិយាយរឿងចម្រើននឹងឃើញតិចនឹងឃើញនៅពេលមានបុណ្យសពណាហ្នឹងឯងអាចារ្យតែងតែនាំឲ្យភាវនាពុទ្ធានុសតិធម្មានុសតិក៏ប៉ុន្តែមិនចោលឯងដែលផ្ដោតសំខាន់បំផុតគឺមរណានុសតិរលឹករឿយរឿយដល់សេចក្តីស្លាប់ដែលយើងតែតបនសពអានេះតែអ្នកស្លាប់ហ្នឹងគឺ
ទីបំផុតស្លាប់អញ្ចឹងហ្នឹងហើយពិចារណារឿយៗទៅពិចារណាមកដល់ខ្លួនឯងទីបំផុតខ្លួនឯងក៏ស្លាប់ដូចគ្នាអ្នកនៅជុំវិញខ្លួនអាហ្នឹងគឺជាការពិចារណាដើម្បីកុំឲ្យមានសេចក្តីប្រមាថហើយនឹងដើម្បីកុំឲ្យភ័យតក់ស្លុតនឹងសេចក្តីស្លាប់ហ្នឹងធម្មតាមនុស្សខ្លាចស្លាប់គ្រប់គ្នាហ្នឹងបាទជាការពិតក៏ប៉ុន្តែនៅពេលដែលមានការចម្រើនរឿយរឿយមនុស្សអត់ខ្លាចស្លាប់ទេបាទបាទហើយរហូតដល់ការចម្រើនថ្នាក់មែនតែនទៅមនុស្សអាចដឹងពេលស្លាប់ហ្នឹងហើយបាទបាទបាទមនុស្សអាចដែលអារម្មណ៍ឬក៏សតិទៅកំកៅថាចេះគុណប្រយោជន៍នៃការបដិបត្តិធម៌ហ្នឹងគឺច្រើនសម្បីតាដុកទ័រដែលគេហៅថាម៉េចអ្នកដោះស្រាយវិបត្តិផ្លូវចិត្តបាទគាត់ក៏មានវិបត្តិផ្លូវចិត្តដែរបាទបាទតែដឹងគាត់មិនទេគាត់មកបដិបត្តិធម៌នៅភ្នំដើកជាមួយព្រះអង្គគ្រូសមថៈវិរិយោបកសយបាទបាទគាត់ខ្លួនឯងជាគ្រូពេទ្យដែលប្រឹក្សាយោបល់រឿងផ្លូវចិត្តតែខ្លួនគាត់ក៏មានវិបត្តិផ្លូវចិត្តដែរបាទបាទចុងក្រោយគាត់មករោបងគ្រូសមថៈវិរិយោទៅបានគាត់ជ្រះថ្លាហើយជោគជ័យរបស់គាត់ទៅជោគជ័យជីវិតរបស់គាត់ក៏បានទាំងធម៌បានទាំងបាទបាទបាទចែគាត់វាមានអាទ្រឹស្ដីអប់រំទូលមានឬក៏បដៅបង្វឹកគេឲ្យតែខ្លួនឯងនេះវាអត់ធ្លាប់បានបដិបត្តិបាទបាទពិបាកដែរអញ្ចឹងបាទតែចូលមកប្រតិបត្តិខ្លួនឯងទៅបានហ្នឹងហើយអញ្ចឹងយើងតដល់កន្លែងព្រះអង្គគ្រូសមថៈប្រយោលព្រះចាសិនុតបាទបាទនៅតាមប្រវត្តិរបស់លោកគឺក្រោយពីលោករៀនសូត្រចប់សពគ្រប់ហើយលោកចូលចិត្តស្ងប់ស្ងាត់អញ្ចឹងទៅលោកទៅរៀនខាងសមាធិរៀនអីបន្ថែមហើយក្រោយមកលោកត្រឡប់ទៅស្រុកលោកវិញក៏បរៀនមានអធិស្ស្រ័យធ្វើជាគ្រូបង្រៀនខាងសមាធិហ្នឹងបាទនៅស្រុកលោកហើយលោកដើរបង្រៀនចានកន្លែងបាទតាមពិតប្រកតនាមមានតាំងពីមុនទៅភូមិមៀមហ៎ទៅបរៀននៅពិសេសជាងគេគឺនៅម្ដុំជិតខេត្តតាកែវហ្នឹងខេត្តតាកែវហ្នឹងមានអាស្រមមានអីចានកន្លែងហើយមកខាងស្រុកកងពិសីស្រុកអីខេត្តកំពង់ស្ពឺមកខាងខេត្តកណ្ដាលគេអីខ្លះកន្លែងលោកធ្លាប់គង់នៅដែលគេស្គាល់លោកគេមុនលោកទៅបរៀនក្រោយមកទៀតប្រហែលជាមានអ្នកនៅខាងបាត់ដំបងនេះស្គាល់មុនលោកមកបរៀននៅខាងបាត់ដំបងនឹងដែរតាមប្រវត្តិមុនពេលដែលលោកទៅរៀននៅភូមិមាគឺលោកធ្លាប់មកគង់រៀននៅឃើញឯកសារប្រាប់ថាវត្តសម៉ោចនៅខេត្តបាត់ដំបងវត្តណាសម៉ោចប្រហែលជាវត្តនៅតាមផ្លូវសម៉ោចទៅឆ្លងកាត់ទីមង្គលបុរីទៅពនិតព្រះណាមានផ្លូវយើងហៅផ្លូវសម៉ោចមួយផ្លូវកាត់អូខេស្កល់បាទមានវត្តមួយនៅកណ្ដាលហ្នឹងប្រហែលជាវត្តហ្នឹងមើលទៅបាទគឺថាលោកធ្លាប់មកបរៀននៅវត្តសម៉ោចហ្នឹងឯងពីដើមសមាធិហើយក្រោយមកលោកធ្លាក់ខ្លួនឈឺមានអាពាធធ្ងន់ហ្នឹងទៅពេទ្យប្រាប់ថាតើតែសឹកសឹកមករយៈអត់ពេទ្យអាចព្យាបាលបានអូខេលោកក៏លាចាកសិក្ខាបទទៅជាកុហកឲ្យព្យាបាលជំងឺហ្នឹងជាបាជាសះស្បើយហ្នឹងទៅក្រោយពីជាសះស្បើយហើយបានសម្ដេចប្រសង្ឃរាជជួនណាត់យកទៅអូអញ្ចឹងបានន័យថាកិត្តិនាមបានសម្ដេចស្គាល់យូរពីដើមយើងអាចនិយាយថាពីដើមលោកអត់ទាន់ដែលទៅចិត្តដិតជាមួយសម្ដេចជួនណាទេអូខេអត់ទាន់ដែលទៅរៀនអីពីសម្ដេចជួនណាទេក៏ប៉ុន្តែកិត្តិនាមដែលល្បីល្បាញថារៀនសូត្រខ្លាំងពូកែហើយដើរបង្រៀនសមាធិច្រើនវត្តអារាមតាំងពីខេត្តតាកែវខេត្តកំពង់ស្ពឺខេត្តកណ្ដាលរហូតដល់ធ្លាក់មកដល់ខេត្តបាត់ដំបងទៀតអញ្ចឹងបានន័យថាកិត្តិនាមហ្នឹងល្បីល្បាញអូខេហើយក្រោយពីលោកសឹកជាបាជំងឺជាហើយសម្ដេចជួនណាតលោកឧបត្ថម្ភតែម្ដងបើន័យថាលោកឃើញថាអាចារ្យម្នាក់នេះមានចំណេះដឹងខ្ពង់ខ្ពស់បាទហើយចូលចិត្តភាពស្ងប់ស្ងាត់ក៏សម្ដេចជួនណាតអញ្ជើញទៅជួបវិញទៅក៏បញ្ជូនឲ្យទៅរៀនបន្តនៅប្រទេសភូមាឲ្យបានលោកជួបព្រះមហាបាទបាទទៅរៀនក្នុងសំណាក់មហាស៊ីសៀដរហ្នឹងក្នុងសំណាក់មហាស៊ីសៀដរឃើញឯកសារប្រាប់ថាលោកទៅរៀន8ខែនៅទីនោះបាទ
ហើយបដិបត្តិតឹងរឹងតាមពិតទៅ8ខែលោកមកចេះសອບគ្រប់ហ្នឹងមែនដោយសារមូលដ្ឋានគ្រឹះចំណេះដឹងមានទាំងអស់ហើយពីស្រុកខ្មែរទៅបាទដូចយើងនៅឃើញថាយើងទៅរៀនអាខាងយើងទៅរៀននេះណាទៅរៀនពុទ្ធសាសនានៅប្រទេសភូមាមែនទេដល់ភូមាមិនដល់ទៅកន្លែងមណ្ឌលគេអត់ដែរទៅដល់មហាសីទេក៏ប៉ុន្តែគាត់ថាទៅមណ្ឌលផ្សេងទៅមណ្ឌលផ្សេងខ្ញុំតាមពិតកម្រងទៅមណ្ឌលព្រះអោកបាទបាទតែបានទៅទេដោយសារតែអើបើយើងនិយាយទៅយើងមិនដល់គេតឹងរឹងបាទបាទហើយបប្រតិបត្តិទៅក៏ជាតាងុកងុយពេកទៅកុំឲ្យខ្មាស់គេក៏មកស្នាក់នំសាលាសិនបាទបាទប៉ុន្តែនៅភូមិបងប្អូនមណ្ឌលវិបស្សនារបស់គេហ្នឹងគឺក្នុងព្រៃហ្មងបាទហើយបប្រតិបត្តិហ្នឹងឲ្យញាតិញោមមានសទ្ធាជឿខ្លាណាហើយប្រធារៈធំធំនៅក្នុងហ្នឹងគឺគុណធម៌លោកខ្ពស់មែនទេនោះបាទបាទបាទអូល្អនិយាយទៅល្អអញ្ចឹងបានប្រធារៈដល់ឆ្នាំឆ្នើមនិមន្តពីស្រុកខ្មែរទៅភូមិមេមកមកមួយមួយភ្លឹងភ្លឹងហ្មងបាទបាទព្រោះអីប្រទេសភូមិបេះដូងជាបរិបទគេហ្នឹងគឺពុទ្ធសាសនារឹងមាំមែនទេហ្មងបាទបាទហ្នឹងអញ្ចឹងនិយាយទៅចំណេះដឹងផ្នែកពុទ្ធសាសនារបស់ប្រជាជនគេខ្លាំងមែនគេរៀនគេរៀនចុះបើកូនក្មេងចេះសូត្រធម៌អីហ្នឹងបាទធ្វើអាចារ្យតែខ្លួនឯងក្នុងផ្ទះហ្នឹងបាទឥឡូវយើងចាប់ផ្ដើមដែរស្រុកខ្មែរយើងឥឡូវបរៀនក្រាន់ក្មេងៗបាទថាពីមុនច្រើនជាពីមុនក្មេងៗចេះធွာសូត្រច្រើនដែរណាឃើញឆ្លាតឆ្លាតណាពុកម្ដាយខ្មែរយើងឥឡូវរៀនក្រាន់ច្រើនខ្ញុំឃើញថាក្រាន់ច្រើនមែនហើយបើថាភូមិងាយសៅអាទិត្យនាំកូនទៅសូត្រធន់ចែកដីហ្នឹងបាទអញ្ចឹងកូនគេផ្សារភ្ជាប់តាំងពីតូចទៅហើយបរៀនវិញសាលារដ្ឋឯនឹងលោកមិនអញ្ចឹងរៀនគឺទុញបាទបាទបើថារូបមន្តគីមីហ្នឹងទុញអោយសូត្របើកផលសូត្រចឹងបាទបាទទ្រឹស្ដីគណិតអីបើកផលសូត្រពូមីខ្ញុំខ្លាចអារឿងទិញហ្នឹងកាលខ្ញុំរៀនហ្នឹងយើងរៀនមួយគ្នានៅបាទបាទនេះហ៎ហ្នឹងស្គាល់ជាឡៃពូមីហ៎មិនដែររៀនមិនឈ្នះដូនជីយុនជាតិគេទេអត់ទេរៀនមិនឈ្នះដូនជីគាត់ប្រកាយចាំប្រកាយណាលោកអើយទិញបាទមិនសូវយត្រូវការយល់ត្រូវការចាំបាទហើយយើងនេះអាំងនេះមើលមកមកយល់ប្រឡងយកហ្នឹងហើយយើងអាងយើងនៅស្រុកខ្មែរយើងរៀនទៅបន្ទុមកហ្មងបន្ទុចាញ់គេចាញ់គេហ្នឹងហើយគេយកចាំយើងយកយល់យើងធ្លាប់យល់ដោយសារតែយើងគិតថាយើងធ្លាប់រៀនពុទ្ធសាសនានៅស្រុកខ្មែរច្រើនហើយហ្នឹងហើយគាត់ទៅដល់នោះរៀនជាភាសាអង់គ្លេសទេហ្នឹងហើយដូរទៅភាសានៃការរៀននេះធ្លាប់រៀននៅស្រុកខ្មែររៀនភាសាខ្មែរដល់ទៅនោះរៀនភាសាអង់គ្លេសអាងទៅថាយល់ហើយទៅតែនៅពេលដែលអត់ចាំប្រឡងអត់ចាំគេដែរហើយបាទបាទអញ្ចឹងអាព្រះអាចារ្យសេនុតយើងកាត់ត្រឹមនេះសោះចាក់ត្រឹមលោកប្រំប្រឹងប្រែងសិក្សារៀនសូត្រដល់យុគត្រឡប់មកវិញហើយលោកសូថាលោកនិមន្តមកបាត់ដបងដែរណាក្រោយលោកមុនមកដែរអញ្ចឹងហ៎បាទក្រោយពីលោកមុនទៅរៀនអញ្ជើញទៅរៀនកាលនោះសាប់ហ្នឹងបាទអញ្ជើញទៅរៀន8ខែមកវិញសុំសម្តេចជួនណាតបួសវិញហ្នឹងសម្តេចជួនណាតក៏បួសដោយសម្តេចលោកធ្វើជាឧបជាផ្ទាល់តែម្ដងបាទបាទបាទបួសហើយក៏ចាត់ចែងព្រះអាចារ្យស្រីនុតហ្នឹងជាគ្រូបង្រៀនសមាធិនៅក្នុងប្រទេសខ្មែរតែម្ដងដោយសារតែប្រវត្តិពីមុនក៏ធ្លាប់បង្រៀនហើយមានចំណេះដឹងខ្ពស់ក្រោយមកទៅរៀនតនៅនេះកាន់តែច្បាស់លាស់តែជំនាន់លោកចាត់ចែងហើយលោកមានប្រកដីបរិញ្ញាបត្រតាមកន្លែងលោកធ្លាប់បរិញ្ញាបត្រពីមុនយ៉ាងហ្នឹងនៅកន្លែងនេះអាចថាផ្លាស់ប្ដូរមិនមានកំណត់ពេលច្បាស់លាស់ហើយណាក៏ប៉ុន្តែគាត់ថាអាចថាផ្លាស់ប្ដូរក្នុងកន្លែងទាំងអស់នោះតែចុងក្រោយនៅខេត្តបាត់ដំបងនេះឃើញមានប្រវត្តិថាលោកមកបរិញ្ញានៅវត្តសកែយើងអូសកែនេះណាបាទវត្តសកែក្នុងក្រុងបាត់ដំបងនោះលោកនិមន្តបានវិញឆ្កែលោកមុនមកបរិញ្ញានៅហ្នឹងហើយនៅវត្តណាទេមួយទៀតដូចជាអាស្រមមានអាស្រមអាស្រមឯនៅខាងស្លាកែទេ
មានអាស្រមហ្នឹងអាហ្នឹងពីដើមអាស្រមមានតាំងពីដើមដែរព្រះឈ្មោះអាស្រមពីដើមហ្នឹងព្រះឈ្មោះអាស្រមបាទនៅអាស្រមមួយទៀតក្រៅវិវត្តសកែមានអាស្រមមួយទៀតនៅដូចម្ដុំស្លាកែហ្នឹងលោកបរិញ្ញដែរហើយក្រោយមកបានលោកមុនទៅគង់នៅខាងរស័យក្រៅវត្តរស័យក្រៅអង្គរបរិយបាទបានន័យថាតំណាក់តំណងស្រុកអង្គរបរិយហើយនឹងស្រុកនឹងក្រុងបាត់ដំបងនេះគឺលោកនៅហើយលោកបរិញ្ញនៅទីនេះយូរដែរចុងក្រោយរហូតដល់លោកមានបជនច្រើនលោកចាស់លោកនៅឯរស័យក្រៅអង្គរបរិយនោះហើយនឹងគឺជាការងាររបស់លោកហើយដល់ពេលឆ្នាំចុងក្រោយឆ្នាំចុងក្រោយនេះគឺលោកលីកូនសាសលោកទៅភ្នំគូលែនទៅបដិបត្តិធម៌តាមជើងភ្នំគូលែនហើយលោកផ្ដាំកូនសាសឲ្យកូនសាសណាទៅតាមលោកសុកចិត្តទៅតែព្រះអង្គឯងបានន័យថាលោកនិមន្តទៅភ្នំគូលែនបានទៅបដិបត្តិធម៌ក្នុងលាអាងអីគេទៅពឹងស្អីពឹងឆាត់ទៅហោណាពឹងឆាត់បានតែដល់ពឹងឆាត់អីចឹងទៅផ្ដាំកូនសាសមកទៅតាមបានចុះបានចង្ហាន់វ៉ាន់ចូលណាឆាត់មានពុទ្ធបរិស័ទគេនៅទីនោះអូមិនចាំទៅទីទៅទេបានបានហើយតាមពិតនៅបាត់ដំបងតាមប្រវត្តិគឺលោកមិនត្រឹមតែនៅគង់ក្នុងខេត្តនេះទេលោកមានប្រកដីមុនទៅតាមភ្នំពិសេសជាងគេនៅក្នុងស្រុករតនមណ្ឌលណូខ្ញុំចាំច្បាស់ស្រុករតនមណ្ឌលគឺបើថាប្រសង់លោកទៅបដិបត្តិធម៌มันអាចចោលភ្នំវៃចាបានទេបាទបាទបាទមាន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 បាទបាទមានប្រៃមានភ្នំមិនចាប់ឈ្មោះអស់ក៏តែភ្នំវៃចាប់មានបាទភ្នំវៃចាប់គឺជាតំបន់កដៅមួយដែលសម័យខ្មែរក្រហមនោះក្របផ្លោងមួយនេះណាសម្បុននោះហើយសបូរលាងអូបាទសបូរលាងហើយព្រៃខ្ញុំសូមចូលត្រង់ចំណុចលោកនិមន្តទៅភ្នំវៃចាប់បន្តិចណាបាទបាទដោយសារតែខ្ញុំខ្លួនឯងគេហៅថាធ្លាប់ដើរព្រៃ3យប់3ថ្ងៃអូនៅភ្នំវៃចាប់ហ្នឹងបាទបីយប់3ថ្ងៃតែមិនមែនដើរតដងទេណាបាទមិនមែនសំដងទេតែខ្ញុំដើរព្រៃដើម្បីចង់ដឹងថាពីលើខ្នងភ្នំវៃចាបរហូតទៅដល់សេចសោបាទបាទសេចសោនោះនោះហើយវៃចាបទៀតចឹងខ្ញុំដើរបីយប់3ថ្ងៃខ្ញុំជាប់រហូតជាប់រហូតបាទភ្នំវៃចាបដូចជានៅមកខាងនេះមកជិតស្នឹងហ៎បាទនៅខាងនេះស្នឹងស្វាក៏វត្តស្វាបាទស្គាល់វត្តស្វាហ្នឹងឯងវត្តស្វានៅជិតហ្នឹងអូបាទបាទឆ្លងស្ទឹងថ្វាក់ទៅដល់ភ្នំវៃចាបអូបាទបាទអញ្ចឹងវត្តខ្ញុំនៅវត្តថ្វាក់ស្រេចបាទអញ្ចឹងព្រះអង្គមេតនៅតមៀកអញ្ចឹងចេញពីតមៀកទៅថ្វាក់ចេញពីថ្វាក់ហើយអត់គឺថាយើងយកមីទៅមករងអស់លិញមីមករងបីយប់បីថ្ងៃខ្ទេចអូហើយតែអត់មានចង្ហាន់អីទេមីសុតមីប៉ុន្តែបងប្អូនហើយសម័យហ្នឹងមានតែមីមួយគឺអឺហើយហើយបាទមីបានន័យថាវាស្រាលបាទម៉ាការ៉ុងយើងចែកគ្នាម្នាក់ប្រមាណស្ពាយទៅហើយសបូផលាផលនៅក្នុងសម័យហ្នឹងព្រៃឈើគេអត់តាន់កាត់ដល់ឥឡូវឯងបាទអត់តាន់ធ្វើចកាឲ្យដល់កពូលទេវាមុនសក់ព្រៃអូបាទឥឡូវគេធ្វើចកាដល់កពូលភ្នំអស់ហើយការពោតកាយឥឡូវអូបាទបាទមើលទៅលើតងល់ឥឡូវនោះមករយៈការចុងក្រោយគឺក្រោយពីឆ្នាំ80អីមកគឺប្រជាជនរៀនប្រៃធ្វើចការច្រើនហ្នឹងហើយអញ្ចឹងសម្បីតែនៅខាងខ្ញុំក៏រៀនធ្វើដូចគ្នាជំនាន់ខ្ញុំនៅនោះអត់ទាន់នេះទេបាទបាទអញ្ចឹង3យប់3ថ្ងៃហ្នឹងខ្ញុំនិយាយនេះដើម្បីផ្សារភ្ជាប់នឹងដំណើរនិមន្តរបស់ទាំងព្រះអង្គគ្រូសមថៈបរិយោបកសយទាំងប្រជាសិនក៏ធ្លាប់និមន្តទៅអញ្ចឹងព្រៃហ្នឹងចានៅពេលយើងទៅដល់យើងមើលពីចម្ងាយទៅភ្នំហ្នឹងហាក់ដូចជាមិនជាខ្ពស់ទេតែម៉ែអើយកាន់តឡើងកាន់ខ្ពស់អូដោយសារតែវាតគ្នាមករៀង
ឹងទៅឆ្វាលជាមួយខ្ញុំធ្លាប់តែមើលទៅពីចង្ងាយស្មានតែទៀបអត់ទៀបទេពួកណាខ្ពស់លេខសោចជីកកាត់ពីខាងស្នឹងទៅបាទបានមើលទៅឃើញភ្នំបាយចាហើយវែងអញ្ចឹងយើងដើរ3យប់3ខ្ញុំគិតថាដើរថ្ងៃផត់មិនផត់ទេណាបានរុកព្រៃប៉ុន្តែដល់ពេលដែលយើងសម្រាកទឹកអីមិនអាចចាំខ្វល់ហើយទឹកគឺមានក្លុកមានពេញព្រៃតាមលអាងទៅមាននៅនឹងហើយទឹកនៅនឹងផឹកទៅឆ្ងាញ់ដូចទឹកកម្រិតចឹងមិនខ្លាចគីមីអីទេនឹងហើយពីមុនបាទពីមុនណាបាទឡូអត់ទេគេបាញ់ឆ្នាំពេញនឹងឥឡូវគេបាញ់ឆ្នាំពេញព្រៃបាទទឹកលអាងទឹកអីផឹកបានទៅជែកជែកឡូបាទបងអញ្ចឹងត្រូវការអូថាស្រស់មីមែនទេស្រស់មីអញ្ចឹងខ្ញុំមិនដឹងថាព្រះអាចារ្យលោកឆាន់ចង្ហាន់មិនហ្នឹងណាប៉ុន្តែសម្រាប់យើងអ្នកដើរព្រៃមិនមែនទៅដងបាទយើងមានតែកេះមួយទៅអស់អីមានស្រាច់កាច់កាច់កាច់មកយើងយកកសៀវបើយើងដាក់បាតដាំទៅក្តៅមកយើងបេះបន្លែនៅនឹងស្លឹកឈើដែលអាចញ៉ាំបានហើយអ្នកស្រុកហ្នឹងចង់និយាយថាលោកអ្នកស្រុកហ្នឹងលោកស្គាល់បន្លែអីបានបានមានផ្សិតកញ្ចោមានផ្សិតផ្សិតកញ្ចោណាផ្សិតឈើដុះពេញព្រៃស្គាល់ផ្សិតកងោកហ៎ស្គាល់ស្គាល់ហ្នឹងពួកហ្នឹងហ៎បានពួកអីហ្នឹងឲ្យព្រិចអីហ្នឹងអហើយកប្រាំងគេហៅកប្រាំងអាហ្នឹងគឺបេះធ្វើបន្លែហូបរហូតមិនតែមីមករងតិចអញ្ចឹងដើរ3យប់3ថ្ងៃខ្ញុំបើទៅតាហ៊ានទៅឯងអានេះគុំនេះត្រឹមភ្នំវៃចាបឯងមិនបាច់និយាយដល់ភ្នំខ្មោចទេណាបាទអឺពេលយប់ឡើងមិនដឹងសលេងស្អីយំអឺឮសូរយ៉ាងខ្ញុំខ្លាចខ្ញុំខ្លាចគេខ្លាឮសូរយ៉ាងម៉េចនឹងសត្វសត្វមីមកំនឹងយប់ដូចខ្មោចអញ្ចឹងមានប្រភេទអាសត្វណាយំដូចខ្មោចហ៎មិនដឹងដែរសត្វព្រៃមានច្រើនបាទវាយំរឿងក្លួចហើយអាក្លួចក្លួចវើអារៀងស្ងាត់ហើយយំតទៀតអបាទហើយខ្ញុំខ្លាចខ្មោចដែរហ្នឹងតែអត់ដែរឃើញខ្មោចតែខ្លាចខ្លាចនៅក្មេងខ្លាចបាទខ្លាចហើយបានលោកអីលោកធំធំលោកគេហៅថាអីគេបំភៃយើងទៀតម៉ែអើយតបលនឹងជីវោលោកយកដេកអង្មេតចាំបានថា3យប់3ថ្ងៃខ្ញុំដើរឃើញឃើញទិដ្ឋភាពព្រៃប៉ុណ្ណឹងខ្ញុំគិតថានឹងភ្នំវៃចាបទេចុះតម្រំទៅភ្នំខ្មោចអីលាងអីដែលថាភ្នំធំធំភ្នំធំធំពោះអញ្ចឹងវាមិនដឹងថាវាគួរឲ្យខ្លាចយ៉ាងណាណោះបាទបាទបាទអាហ្នឹងចំណុច3ថ្ងៃកន្លងហ្នឹងប្រសងព្រះអង្គអាចារ្យសេនុតអីព្រះអង្គគ្រូសមថៈវិទ្យោនឹងត្រឡប់បដិបត្តិយ៉ាងម៉េចទេប៉ុន្តែអូនអ្នកដែលហ៊ានទៅនៅព្រៃបានគឺប្រសើរហើយអ្នកប្រសើរមែនទេភាគច្រើនគឺសំដៅដល់គុណធម៌របស់លោកមានហ្នឹងហើយលោកនិយាយថាធម្មតាអ្នកចូលទៅនៅក្នុងព្រៃគឺបដិបត្តិតឹងរឹងណាត្រូវត្រូវមានសិលបរិសុទ្ធស្អាតស្អំហើយមានការតាំងចិត្តមាំទាំបដិបត្តិតឹងរឹងតាមបែបសមាធិនឹងមិនអាចទៅនៅក្នុងព្រៃបានប្រសិនបើមិនអញ្ចឹងទៅនៅអត់កើតទេត្រូវត្រូវយើងដឹងលក្ខណៈព្រះអង្គតដងមិនហ៎ដែលលក្ខណៈចង់និយាយថាធ្លាប់ឃើញព្រះអង្គតដងផ្ទាល់ហ៎ធ្លាប់តែឃើញនៅតាមស្រុកភូមិអញ្ចឹងមិនទៅលក្ខណៈលោកមិនទៅដើរស្ពីបាទមុនដើរណាមិនស្ពីបាទស្ពីឆាត់ស្ពីអីទៅធ្លាប់តែឃើញអញ្ចឹងអូខេបើខ្ញុំធ្លាប់ជួបផ្ទាល់ព្រះអង្គតដងដោយសារអើលោកគ្រូដឹងស្រាយប្រវត្តិខ្ញុំនៅបួសនៅក្នុងកន្លែងបដិបត្តិធម៌អាសខាវិន័យណាបាទបាទនៅភ្នំតមៀកនៅមានលើកំពូលភ្នំមួយនៅហ្នឹងមានព្រៃមួយហ្នឹងគឺថាសម្រាប់ប្រសងមួយអង្គលោកទៅតដងហ្នឹងជីវោរបស់លោកគឺលោកបរិបត្តិគេហៅថាតាំងសកលជីវោបងប្អូនខ្លះក៏មិនដឹងពាក្យថាតាំងសកលជីវោហ្នឹងគឺជីវោកដេកកដាចយោមកយោដេប៉ះយោដេប៉ះឲ្យតែមានធ្នេធ្នេហើយខ្ញុំនៅពីទូខ្ញុំឆ្ងល់បាទ
ខ្ញុំចវោខ្ញុំមិនចេះចុះមិនព្រះអង្គទៅឃើញសតបណាស់បាទប៉ណ្ណាប៉ណ្ណេប៉ណ្ណាប៉ណ្ណេប៉ណ្ណាតគ្នាហ្នឹងបាទសួរព្រះអង្គគ្រូទៅអាហ្នឹងគេហៅទៅដងនៃបដិបត្តិរបស់ណាដែលមិនចាស់គឺមិនប្រើបាទបាទបាទន័យថាបដិបត្តិហ្នឹងដើម្បីប្រាថ្នាតិចបាទសំបីតែចវោហ្នឹងក៏ដាក់ឲ្យតាការពារកណ្ដៅថ្ងៃការពារមួយទេគេមិនទៅចង់លោយចង់ឆាយអីយើងទេបាទព្រះអង្គទៅដងលងចឹងប្រាថ្នាតិចណាស់ហើយលោកបដិបត្តិមួយទៀតគឺឧទាហរណ៍ថាចង្ហាន់លោកឆាន់តែមួយថ្ងៃម្ដងនេះបាទបាទឆាន់តែមួយពេលហើយសម្ដីរបស់ភិក្ខុទដង100អង្គតាំង100អង្គវាចារបស់លោកគឺស្រាលស្រទន់មិនលឺហើយក៏មិនតិចពេកល្មមមកស្ដាប់បានស្ដាប់បានបាទហើយនៅពេលដែលយើងស្ដាប់បានហើយអាចិត្តរបស់យើងនេះក៏ទន់ទៅតាមលោកដែរគ្រប់ព្រះអង្គទាំងអស់គឺសំលេងអញ្ចឹងបាទបាទគឺស្រទន់បាទធនធនបែបមនុស្សមានមេត្តាបាទបាទអញ្ចឹងបានខ្ញុំនិយាយថាបន្ទាក់ជាមួយលោកគ្រូសុភាពថាប្រសង់ដែលលោកបដិបត្តិធុដងមែនតេនណាដែលលោកមានគុណធម៌មានសិលសមាធិបញ្ញាគឺលោកអត់ខ្លាចអមនុស្សទេបាទហើយអមនុស្សក៏មិនហ៊ានជាមួយលោកដែរលោកមិនបាច់ចាំទៅសូត្របល័យសូត្រអីទេបាទបាទបើសិនជាព្រះអង្គនឹងលោកមានគុណធម៌សិលសមាធិបញ្ញាបរិសុទ្ធណានៅពេលដែលលោកនិមន្តទៅឧទាហរណ៍ថាអមនុស្សនៅលើដើមហ្នឹងគឺត្រូវតែចោះមកហ្មងបាទបាទអត់ចោះទេមានគ្រោះថ្នាក់គ្រោះថ្នាក់ទេវតាហ្នឹងបើមិនចឹងទេទេវតាថ្នាក់លើទៀតបាទស្ដីឲ្យលើអញ្ចឹងកាលណាបើវិខុទៅដងលោកមានគុណធម៌ស្ពងខ្ពស់ឧទាហរណ៍លោកមកជ្រោកក្រំដើមពោអញ្ចឹងបាទរុក្ខទេវតាត្រូវតែចោះមកក្រោមបាទអញ្ចឹងបានរុក្ខទេវតាខ្លះមិនសូវជាសុបាយចិត្តប្រមាណទេឃើញព្រះអង្គទៅដងទៅបាទហ្នឹងហើយដែលមិនសូវជាសុបាយចិត្តត្រង់ថាប្របាក់អញ្ជូនកូនចៅចោះឡើងចុះហ្នឹងហើយមានរឿងក្នុងមេតាសោតមួយនោះហ្នឹងហើយទៅដល់លោកទៅទៅដងច្រើនអងអញ្ចឹងទៅណាខ្ជិលខ្ជិលជូនកូនជូនចៅចោះទៅលើផ្ទះហ៎បាទប្រឡាចលោកធ្វើចេញមកឃើញតែខ្លួនបាត់ក្បាលបាត់អីលោកខ្លាចដំបូងបាទនៅពេលរត់ទៅជួបព្រះវិញព្រះអង្គឲ្យរៀនមេតាសោតហើយមកវិញសោតទៅសោតទៅហើយមានស្ដេចយៈស្ដេចទេវតាមួយនោះបរិយអាដានាឌិយៈសោតអាដានាឌិយៈបរិទ្ធនោះដើម្បីសោតដើម្បីសោតទៅឲ្យពួកមនុស្សពួកទេវតាហ្នឹងឮឮហើយបើទេវតាណាមិនគោរពបៀតបៀនពួកភិក្ខុអ្នកមានសិលអាហ្នឹងមានទោសស្ដេចទេវតាដាក់ទោសបាទស្ដេចគេមានស្ដេចរបស់គេគេហៅមេភាសាសាមញ្ញហៅតែមេរបស់គេអញ្ចឹងខ្ញុំចង់និយាយចឹងថាការធ្វើតដងហ្នឹងប៉ណ្ណឹងអើចុះខ្ញុំសូមលោកគ្រូកាត់ទៅដល់កន្លែងព្រះអាចារ្យសេនុសកុតលោកសកុតនៅណាលោកសកុតនៅពើងឆាត់ភ្នំកលែនអូអឺដូចខ្ញុំនិយាយចុងក្រោយហ្នឹងគេថាលោកចេញពីវត្តឫស្សីក្រោកនៅខាងអង្គុលបុរីទៅទៅភ្នំកលែនទៅបដិបត្តិធម៌នៅតាមលាងភ្នំជើងភ្នំកលែនហ្នឹងបាទហើយក៏ផ្ដាំកូនសិស្សគ្រប់កន្លែងទាំងអស់ព័ត៌មានហ្នឹងបានពីជីដូនម្នាក់នៅក្នុងសភៅលោកថាជីដូនហ្នឹងជាសិស្សផ្ទាល់ដែលធ្លាប់រៀនជាមួយព្រះអាចារ្យស្រី10ឆ្នាំហើយជីដូនហ្នឹងកាលដែលគេទៅសភាមកសេសភៅហ្នឹងជីដូនហ្នឹងអាយុ80ហើយគាត់និយាយពីរឿងដែលលោកគ្រូលាចេញទៅផ្ដាំមកថាអត់ឲ្យកូនសិស្សអីទៅហ្នឹងគឺបានន័យថាកូនសិស្សគោរពកោតខ្លាចគ្រូពាក្យគ្រូគឺបានន័យថាលោកថាម៉េចគឺអញ្ចឹងអូខេលោកថាលោកមិនទៅតាមងឯងទេអត់ឲ្យកូនសិស្សទៅញ៉ាំញ៉ៃជាមួយក៏អត់មានកុសលណាហ៊ានហើយលោកមុនទៅក៏មានអ្នកដែលគេជ្រះថ្លានៅខេត្តសៀមរាបប្រគិនយ៉ាងហាន់ប្រគិនអីធម្មតាដូចជាមានលោកគ្រូប៉ែតម្នាក់ដែលគាត់ជ្រះថ្លាហើយគាត់ប្រគិនយ៉ាងហាន់ហើយលោកគ្រូប៉ែតនេះមានកូនស្រីរបស់គាត់ដែលនៅវ័យជំទង់ចេះសូត្រធម៌ចេះអីបរោះទៀតនៅក្នុងប្រវត្តិដែលសេមកណាបាទបាទបាទហើយក្រោយមកក៏លោកចេញពីទីរួមខេត្តសៀមរាបទៅលោកទៅខាងភ្នំកលែនទៅខាងម្ដុំលាអាងភ្នំនៅខាងស្រុកស្វាយលើ
ប្រហែលជាទៅមជូរកន្លែងយើងរកឃើញចុងក្រោយស្រះតម្រៃស្រះអីហ្នឹងហើយមើលទៅបានហើយលោកក៏ធ្វើសមាធិនៅហ្នឹងហើយមិនដឹងថាលោកចោះមុនបណ្ដាតជួបជុំអ្នកស្រុកយ៉ាងម៉េចទៅណាក៏ប៉ុន្តែអ្នកស្រុកស្វាយលើហ្នឹងគឺគេស្គាល់លោកគេស្គាល់លោកថាជាប្រសងទូដងអីទៅហើយប្រគេនជាងហានប្រគេនអីហើយចុងក្រោយក៏ព្រះអង្គសុគតហ្នឹងក៏មានពុទ្ធបរិស័ទប្រសងអីនៅទីនោះដឹងឮដែរអូខេតែគាត់ថាហេតុនៅថ្ងៃដែលលោកសុគតហ្នឹងគឺលោកមុនក្រៅព្រឹកឡើងលោកស្រង់ទឹកអីហើយលោកឆានលោកក្រងជាពោជាបរិមណ្ឌលហើយក៏លោកទៅសឹងធម្មតាលោកសឹងធម្មតាហើយអាការៈដូចជាថាលោកដឹងថាលោកត្រូវសគុតថ្ងៃហ្នឹងបាទទៅសឹងធម្មតាគេលោកចម្រើនធម៌របស់លោកទៅក៏អស់ខ្យល់ណាហើយថាសយើងនិយាយថាសគុតអ្នកខ្លះថាលោកបរិនិព្វាននេះគេថាណាពួកអ្នកជឿថាជាព្រះអរហន្តហ្នឹងក៏តែគាត់ថាហេតុអស្ចារ្យដែលគេសង្កេតឃើញនោះគឺលោកដឹងហើយលោកដឹងនៅថ្ងៃដែលលោកសគុតហ្នឹងលោកដឹងមកបាទបច្ចុប្បន្នមិនជាច្រើនទេបច្ចុប្បន្នដូចជា5ប្រហែលទេ5បាទតែជា57អូខេបញ្ជន57ពួកលោកសុគតនៅឆ្នាំ1969ដែរហើយថាក្រោយសម្តេចជួនណាតប្រហែលខែបាទបាទបាទសម្តេចជួនណាតលោកសុគតបញ្ជនច្រើនបញ្ជនដូចជា8ហ្នឹងបាទតខ្ញុំមើលបាទក៏ប៉ុន្តែព្រះអាចារ្យស្រីនុតគឺលោកសុគតនៅបញ្ជនដូចជា5ជាង57ហើយបងប្អូនដូចខ្ញុំរៀបរាប់ពីខាងដើមមិញអញ្ចឹងគឺថានៅពេលដែលលោកសុគតគឺពុទ្ធបរិស័ទដែលនៅទីនោះមានព្រះគ្រូចៅអធិការវត្តនៅស្វាយលើអីជាដើមក៏រៀបចំធ្វើបុណ្យតក្កណានុបទានឯធម្មតាតាមប្របីនីពុទ្ធសាសនាហើយជាពិសេសគឺធ្វើបុណ្យប្រគេនព្រះមហាថែមួយព្រះអង្គដែលមានគុណធម៌មានអីចឹងទៅប្រជាជនចូលរួមច្រើនហើយក៏មានជីដូនម្នាក់គាត់ជ្រះថ្លានឹងព្រះអង្គលហូដល់ឲ្យយកប្រសពរបស់ព្រះអង្គទៅបញ្ចុះក្នុងដីរបស់គាត់ទៀតប្រសពរបស់ព្រះអង្គគឺបញ្ចុះក្នុងដីជីដូនម្នាក់ដែលខ្ញុំលើកឡើងថាបញ្ចុះនៅក្រោមដើម5តម្លឹងមួយដើមណាដើមគេថាដើម5តម្លឹងមួយដើមធំឲ្យបញ្ចុះក្នុងដីជីដូនហ្នឹងឯងតែបញ្ចុះហ្នឹងមិនតែគេធ្វើបុណ្យនៅកន្លែងនៅលោកសកុតហ្នឹងគឺមួយយប់មួយថ្ងៃឲ្យបញ្ចុះក្រោយមកតំណែងដែលលោកសុគតហ្នឹងក៏ផ្សព្វផ្សាយទៅដល់ខាងខេត្តតាកែវនៅស្រុកកំណើតរបស់លោកអាស្រមដែលស្រុកកំណើតរបស់លោកក៏ព្រះអង្គដែលគង់នៅអាស្រមហ្នឹងលោកមុននាំសិស្សគុណដតីទៀតមកទាំងពុទ្ធបរិស័ទទាំងអីមកខេត្តសៀមរាបហើយក៏និមន្តប្រសពរបស់លោកត្រឡប់ទៅស្រុកកំណើតវិញអានេះជាទំនៀមមួយក៏ប៉ុន្តែថាដែលអស្ចារ្យដូចខ្ញុំលើកកណ្ដាលមានថានៅពេលដែលគេខមាទោសឲ្យហើយសូមលើកប្រសពណាគាត់កន្លែងបញ្ចុះហ្នឹងគាត់មកមឈូសអីបញ្ចុះមួយយប់មួយថ្ងៃហើយនៅក្នុងសភាពធម្មតាបាទនេះបញ្ឈូសមឈូសនៅស្អាតធម្មតាបាទហើយនិយាយពីរឿងប្រសពវិញគឺគេលើកពីមឈូសចាស់នឹងដាក់ទៅមឈូសថ្មីពូមកពីតកែត្រៀមមឈូសមកស្រាច់ហើយបាទបាទនៅពេលដែលលើកប្រសពហ្នឹងគឺថាប្រសពនៅលក្ខណៈធម្មតាអត់មានហើមអត់មានប៉ោងហើយក៏អត់មានក្លិនស្អុយដែរបាទបាទក្រងបរិមណ្ឌលយ៉ាងម៉េចនៅអញ្ចឹងធម្មតាក៏លើកដាក់ទៅក្នុងមឈូសហើយទាំងហែចេញមកធម្មតាគុណសិស្សគុណទៅហើយមកមានអ្នកមានសធានៅខេត្តសៀមរាបហ្នឹងនិមន្តប្រសងឲ្យទៅផ្ទះរបស់គាត់ធ្វើបុណ្យប្រសពហ្នឹង2ថ្ងៃទៀតនៅខេត្តសៀមរាបហើយត្រូវបុណ្យនៅអីកន្លែងបញ្ចុះហ្នឹងមួយថ្ងៃមួយយប់មួយថ្ងៃហើយនៅកន្លែងខេត្តសៀមរាបហ្នឹង2យប់ទៀត2យប់2ថ្ងៃទៀតបានមុនទៅតកែវទៅដល់តកែវក៏រៀបចំដាក់កញ្ចក់ដាក់អីធម្មតាមកជួកញ្ចក់ដើម្បីឲ្យពុទ្ធបរិស័ទមើលឃើញពីក្រៅហើយនៅពេលនោះឯងដែលគេសង្កេតឃើញថាប្រហែលថ្ងៃចាប់តាំងពីយោទៅរហូតដល់ធ្វើបន់តំកល់នៅក្នុងមជុះកញ្ចក់ហ្នឹងអ្នកពលមានគេសួរថាប្រសពហ្នឹងមានចាក់ថ្នាំ
មានអីដើម្បីកុំឲ្យហើមកុំឲ្យប៉ោងទេអ្នករៀបចំកម្មវិធីថាអត់មានចាក់ទេបើសពនៅសភាពធម្មតាសោះញឹមធម្មតាអញ្ចឹងបានជាអ្នកដែលមានការចេះដឹងខាងធម៌ពុទ្ធសាសនាច្រើនគេទៅសង្កេតពិនិត្យមើលនៅក្នុងគម្ពីរពុទ្ធសាសនាណាមានអត្ថកថាធំធំប្រមាណគម្ពីរដែលនិយាយពីរឿងព្រះសរីរៈណាលក្ខណៈសរីរៈរបស់ព្រះអរហន្តនិងព្រះសម្មាសម្ពុទ្ធហ្នឹងបាទឃើញថាมันមានអាការៈហើមប៉ោងហើយនឹងស្អុយរលួយអីទេហ្នឹងជាអាការៈនៃប្រសពរបស់ព្រះអរហន្តឬក៏ថាព្រះអនាគាមិបុគ្គលអីជាដើមហើយធ្វើឲ្យអ្នកចេះដឹងធម៌អាអ្នករៀនសមាធិអីមួយចំនួនលោកសន្តមន្តព្រះអាចារ្យសិរីនុតជាព្រះរាជបុគ្គលអាចជាឋានអនាគាមិបុគ្គលអីជាដើមទៀតទៅព្រោះអាហ្នឹងជាការសន្តមន្តទេព្រោះมันមានអាណាដឹងប្រកបក៏ប៉ុន្តែគាត់ថាគេសន្តមន្តអញ្ចឹងដោយសារលក្ខណៈនៃប្រសពហ្នឹងអូខេបាទហើយនឹងគុណធម៌ដែលធ្លាប់ដឹងតាមជីវិតរបស់លោកគឺរៀនសូត្រហើយនឹងប្រព្រឹត្តបដិបត្តិហ្នឹងបាទបាទអញ្ចឹងបងប្អូនដែលថ្មីថ្មីនេះដែលចាប់ផ្ដើមចាប់អារម្មណ៍ស្គាល់ពនាមសម្រាប់បងប្អូនដែលថ្មីថ្មីណាបាទស្គាល់ពនាមរបស់ព្រះអាចារ្យសេនុតហ្នឹងគឺនៅពេលដែលព្រះអង្គគ្រូធម្មវិនិច្ឆ័យសីចន្ទមនីទៅចាត់ដីបាទបាទដែលមានកម្រងថានឹងជួសជុលចាត់ដីថ្វាយប្រគេនព្រះចាស់សិនុតទៅបាទអញ្ចឹងទៅក៏មានញាតិញោមក៏ចាប់អារម្មណ៍ទៅសារតែឥឡូវហ្នឹងមានញាតិញោមដែលជា fan អ្នកគ្រប់គ្រងព្រះអង្គចន្ទបឌីលោកស្កត់ឆ្ងល់បាទតែលោកទៅទៅអីទៅក្នុងនោះហើយឃើញមានកន្លែងចាត់ដីរៀងចាស់ទ្រតោមអីចឹងទៅគេព្រះអង្គធម្មវិនិច្ឆ័យសីលោកកសាងច្រាស់ទាំងសាលាទី8ឯងបើលោកអត់មានសន្តិការបាទហ្នឹងតែលោកក៏ទៅស្ងាត់ស្ងាត់ឯងកាលហ្នឹងក៏ប៉ុន្តែអ្នកផុសអីទៅក៏នីទៅក៏ចាប់ដើមចាប់អារម្មណ៍តើព្រះអាចារ្យសីនុតជានរណាបាទបាទហើយក៏ស្កល់ហូហែមកខ្ញុំភ្ញាក់បើល